ត្រីមាសទី1ឆ្នាំ2024ទីផ្សារឡានថ្មីស្រុកខ្មែរនៅក្នុងលោកបញ្ចុះតម្លៃប្រងព្រឹត្តចុះតម្លៃពី $2,000 ដុល្លាររហូតដល់$100,000 ដុល្លារអ្នកទិញចំណេញកប់កដោងទៅលើតម្លៃផងទៅលើសេវាថែមក្រៅពីក្រុមហ៊ុនទៀតទោះចង់ឬមិនចង់លក់ឡានដាច់ស្តុករាល់ខែខាតតិចតួចតែលក់ចេញបានច្រើនយើងថ្ងៃនេះយើងនឹងទៅឆែកឡាន3 model នៅខ្មែរជាប្រភេទឡានខ្លាញ់កូកេះតម្លៃជាង $20,000 ដុល្លារទេតែសុទ្ធតែជាប្រេនល្បីៗគេជិះពេញប្រទេសនិងមានការធានាពីក្រុមហ៊ុនថែមទៀតម៉ូដែលទី1ទៅលើក្រុមហ៊ុន JC Motor ដែលមួយរយៈចុងក្រោយនេះ JC វាយលុកទីផ្សារស្រុកយើងខ្លាំងតាមរយៈរថយន្តនាំចូលកុសកេះថ្មីថ្មីសុទ្ធតែម៉ូដែលចុងក្រោយនឹងជាប្រភេទរថយន្ត SUV និង MPV ថែមទៀត JC ក៏មានរថយន្តតម្លៃជាង $20,000 ដុល្លារដែរទៅលើម៉ូដែល GAC GS3 M-Zoom ស្រី2024ដែលតម្លៃ $26,000 ទេអញ្ចឹងបើបងប្អូនទាំងអស់គ្នាមានលុយជាង $20,000 ដុល្លារនៅក្នុងដៃអាចពិចារណាបានជាប្រភេទរថយន្ត SUV 5កៅអីម៉ូដែលទី2គឺរបស់ក្រុមហ៊ុន BYD Motor BYD ឆ្នាំនេះគេវាយលុកទៅលើទីផ្សារឡានអគ្គិសនីច្រើនណាស់នៅទីផ្សារស្រុកយើងព្រោះតែទើបជួបជារថយន្តទទួលបានការគាំទ្រច្រើនពីអតិថិជនដែលលក់ដាច់ច្រើនជាងគេជួបចំណាប់ថ្នាក់លេខ1លើលោកថាដាច់ Tesla និងឡានជប៉ុននិងអាមេរិកថែមទៀតសម្រាប់មួយម៉ូដែលដែលលើកយកមកបង្ហាញគឺ BYD អគ្គិសនីដែលមានតម្លៃ28,300តែបងប្អូនមានលុយ $20,000 ដុល្លារក៏កាន់ទៅសួរតម្លៃពីខាង BYD បានព្រោះខាងក្រុមហ៊ុនក៏មានសេវាកម្មបង់រំលោះផ្សេងៗជាច្រើនទៀតដែរសម្រាប់ម៉ូដែលនេះគឺជាប្រភេទរថយន្តអគ្គិសនី BYD Dolphin ដែលជាប្រភេទឡានអគ្គិសនីធានាយូរជាងគេរហូតដល់8ឆ្នាំចំពោះការសាកថ្មម្ដងហត់តែជាង8ដុល្លារទេហើយ BYD យល់បច្ចេកវិទ្យាចូលច្រើនមែនទែនចូលរថយន្តមួយនេះបងប្អូនក៏អាចធ្វើការសាកសួរព័ត៌មានបន្ថែមពីខាង BYD បានដូចគ្នាម៉ូដែលទី3របស់ក្រុមហ៊ុន MG Motor ក៏ដាក់លក់ឡានបញ្ចូលតម្លៃនៅខ្មែរដែរប្រេនរបស់ MG ចូលទីផ្សារស្រុកយើងក្រោយគេបន្តិចមែនតែវាយទីផ្សារក៏មិនធម្មតាទៅលើម៉ូដែលជាច្រើនដូចជា MG ធ្វើ marketing លក់បញ្ចូលតម្លៃឲ្យផ្លូវនៅស្រុកយើងមានឡាន MG ជីឡើងប្រងព្រឹត្តទៅលើម៉ូដែល MG ZS ក្រុមហ៊ុនដាក់លក់តម្លៃ26,999 ដុល្លារដែលចុះពី27,690ដុល្លារតែតម្លៃប៉ុណ្ណេះយើងមានលុយ20,000អាចកាន់ទៅទិញបានហើយនឹងមានការបញ្ចុះតម្លៃផ្សេងទៀតហើយបើខ្វះលុយបងប្អូនក៏អាចធ្វើការសាកសួរពីសេវាកម្មផ្សេងៗពីខាងក្រុមហ៊ុន MG បានដូចគ្នាអញ្ចឹងសម្រាប់3 model ខាងលើអ្នកដែលមានលុយជាង $20,000 ដុល្លារនៅក្នុងដៃអាចពិចារណាបានសូម្បីជាប្រភេទរថយន្ត SUV ដែលមានតម្លៃសមរម្យជាពិសេសត្រឹម $20,000 ជាងបានរថយន្តថ្មីកុសកេះខ្លាញ់កោជិះនៅស្រុកយើងជាមួយនឹងការធានាពីខាងក្រុមហ៊ុនថែមទៀត